ភាសាកូរ៉េវគ្គ4មេរៀនទី9ភាគទី3វិញ្ញាសា EPS Topic ធោ신경쓰도록하자EPS 토픽듣기1에서2번다음그림을보고알맞은것을고르십시오1번1소를길러요2양을길러요3닭을길러요4돼지를길러요2번1어선을준비해요2갈퀴를준비해요3통발을준비해요4그물을준비해요3에서4번질문을듣고알맞은대답을고르십시오3번수피카씨는농장에서어떤일을해요?수피카씨는농장에서어떤일을해요? 4번집어등이좀어두운것같네요갈아야겠어요집어등이좀어두운것같네요갈아야겠어요5번이야기를듣고질문에알맞은대답을고르십시오어제작업할때보니까양만기가잘돌아가지않던데안그래도술이막혔으니까곧고칠거예요그리고오늘은멀리안나갈거니까괜찮아요금을엉킨게있는지만좀확인해봅시다어제작업할때보니까양만기가잘돌아가지않던데안그래도술이막혔으니까곧고칠거예요그리고오늘은멀리안나갈거니까괜찮아요금을엉킨게있는지만좀확인해봅시다ยังจะดอลมหัดอ่านอีกกี่ลมหัดที่มือดอติปีถ้าคิดมุลโบโกมัดนิ่มมุนจางเกิลกรุชิบเชียวมีในท่าเมื่อรูปเพียงขังกรอมหายส้มเจริญประโยคได้ตรมตรึลมหัดที่มวยจำร้อยเจริญที่มวยคือผู้พยอยโยมีในท่าคือเจี๊ยสัญญาโป้งอันได้ตักจำร้อยที่ปีคืออสันนี่โยคือเจี๊ยทุกเนศาสตร์จำร้อยที่เบยสุขยองเยโยคือชี้เวนตาหมดตักจำลอยที่บุ้นพานุลเตเยโยคือชี้หมดจุลได้มองสมนันโด
đ ư c h ứ n chấm nói để trong trời tận đục p h í p cứ chấm nói tìm mùi phú phió dễ dở lồng hát tì pì chấm nói tìm mùi xa rìu rứ chú tô rốc hà dễ dở xôn phía dìm bằng prang đã chấm nấy sạt xa rìu mình này thá chấm nấy sạt chú tô rốc hà dễ dở xôn phía dìm bằng prang đã chấm nói tì pì mọc kì rứ phô rì tô rốc hà dễ dở xôn phía dìmbọc cháu nữa chấm nấy à hà mọc kì mình này thác à hà rồi có chấm nấy cứ xâm lại từ lớp chấm nấy sạt chấm nấy thì bây cứ thề chi rứ kì rứ tô rốc hà dè ồ mình này thác cứ xôm chi dìm chân chấm nấy chủ thề chi mình này thác sát chủ kì rứ đà mình này thác chân chấm chấm mùi nâng sát dương bọ thác chân chấm chấm mùi nâng rục vật chết dương bọ thác đắm đỏ chấm nấy thì bốn cứ bồn nhô rứchiu to rok ha seo mình này thá som phía giếm sầm hạt tránh nơi lì mũ sạt punyo mình này thá lì mũ sạt chiu to rok ha seo som phía giếm sầm hạt tránh được chứ nói chấm lời đài trầm trời thành năng rục hiệp cứ chấm lời tí buồn lùm hát bàn tuộp lùm hát tì bày đòi tì bốn pin khăn nề tư rô khả khả trangอามาจินทนอรือกุริชิบโชมินิทาสมจรรย์เปียดายตรำตรจิงเกบมพดดาโชตกน้องจันหลอหลมฮัตติใบเกนเยทาอีทงเนนึนโซรือคิวนึนรุจิจันหล่อยังบำเป็งอีทงเนมินิทาสรกภูมินีทงเนมินิทาสรกภูมิโซมินิทาสัตโกคิวนึนคิวมินิทาจันจำជាមួយនឹងសัตว์យើងបកថាចិញ្ចឹមជាមួយនឹងរុក្ខជាតិយើងបកថាដាំដុះឬក៏លូតលាស់នងកាកាមណ្ណាយោនងកាមានន័យថាកសិដ្ឋានមណ្ណាយោប្រែថាច្រើនដូច្នេះស្រុកភូមិនេះគឺការចិញ្ចឹមគោឬខាងចុងគឺកសិដ្ឋានច្រើនចម្លើយជ្រើសទី1គឺយ៉ាងធនយ៉ាងធនគឺមានន័យថាការចិញ្ចឹមជ្រូកចំណោទី2យ៉ាងអ៊ូយ៉ាងអ៊ូមានន័យថាការចិញ្ចឹមគោចំណោទី3គឺយ៉ាងគេមានន័យថាការចិញ្ចឹមមួនចំណោទី4គឺយ៉ាងម៉ាំងមានន័យថាការទន្ទឹងរងចាំដូច្នេះចំណោដែលត្រឹមត្រូវគឺចំណោទី2យ៉ាងអ៊ូការចិញ្ចឹមគោដូច្នេះយើងភ្ជាប់ឃ្លាថាអ៊ីធុងណេអ៊ីនឹនសូរុលឃីអ៊ូនឹនយ៉ាងអ៊ូនងកាកាម៉ាន់ណាយោមានន័យថាស្រុកភូមិនេះកសិដ្ឋានដែលចិញ្ចឹមនៅសត្វគោគឺមានច្រើនយើងចូលដល់សំណួរទី4សំណួរទី4ចន្លោះនៅខាងមុខរួចខាងចុងគឺអ៊ុននឹងឈូគេឬខេលទេសាយងហេយអ៊ុននឹងគឺជាបរិវារសត្វប្រធានឈូគេគឺមានន័យថាញៀវឬក៏លៀសខេលទេនៅពេលដែលជីកឬក៏កាយសាយងហេយោគឺប្រើប្រាស់ដូច្នេះប្រើប្រាស់នៅពេលដែរជីកឬក៏កាយនៅងាវឬក៏លៀសដូច្នេះចំណោទី1គឺធុងបាល់មានន័យថាទ្រូចំណោទី2គឺខាងឃ្វីមានន័យថារនាស់ចំណោទី3គឺភូភយសញ្ញាពងអណ្ដាតទឹកចំណោទី4គឺផាត់ឈូលមានន័យថាខ្សែពួរដូច្នេះឧបករណ៍ដែលប្រើនៅពេលដែរកាយនៅលៀសគឺឧបករណ៍ខាគ្វីមានន័យថារនាស់រនាស់មានរូបរាងដូចជាកង្វាយើងចូលដល់សំណួរទី5គេនិយាយថាថាអ៊ុងឈីមូនេថាផាស៊ីបឈោមានន័យថាសូមឆ្លើយនៅសំណួរខាងក្រោមដូច្នេះយើងចូលទៅមើលអត្ថបទទាំងអស់គ្នាជុកសាន់នងកានឹនយ៉ារីមីធេមញ៉នស៊ីងខ្យងសយ៉ាហាលអ៊ីរីម៉ាណាជីបនីដាជុកសាន់មានន័យថាការចិញ្ចឹមសត្វនងកាមានន័យថាកសិដ្ឋានដូច្នេះកសិដ្ឋាននៃការចិញ្ចឹមសត្វយរមីធេញ៉ងបសំបដរដូវក្តៅស៊ីងខ្យងសយ៉ាហាលអ៊ីលមានន័យថាការងារដែលនឹងត្រូវតែយកចិត្តទុកដាក់ស៊ីងខ្យងសមានន័យថាយកចិត្តទុកដាក់បុជំនួយទម្រង់អអយ៉ាហាដាមានន័យថាត្រូវតែរួចឈូពីមុខនាមគឺអ៊ីលមានន័យថាការងារដូច្នេះការងារដែលនឹងត្រូវតែយកចិត្តទុកដាក់ mana chim ni da គឺធ្វើឲ្យច្រើនឬក៏ខ្លាចជាច្រើនដូច្នេះគឺកសិដ្ឋាននៃការចិញ្ចឹមសត្វប្រសិនបើដល់រដូវក្តៅគ
ឺធ្វើឲ្យមានការងារដែលអ្នកត្រូវយកចិត្តទុកដាក់នោះយ៉ាងច្រើនខាឈុកទ្រេវីសេងើវីហេអាឈិនឆញ៉ុកក្រូឈុកសាឆងសូតូហេយ៉ាហាគូយើងបកឃ្លានេះខាឈុកទឺមានន័យថាសត្វស្រុកទាំងឡាយខាឈុកមានន័យថាសត្វស្រុកឬក៏សត្វចិញ្ចឹមចំណែកឯខាឈុកមានន័យថាគ្រូសាដូច្នេះសរសេរខុសគ្នាវីសេងមានន័យថាអនាម័យវីហេមានន័យថាដើមបីអាឈិនឆញ៉ុកមានន័យថាព្រឹកល្ងាចឈុកសាមានន័យថាក្រោលឬក៏ត្រង់ឆងសូមានន័យថាការសម្អាតឆងសូទូហេយ៉ាហាគូមានន័យថាការសម្អាតនោះគឺត្រូវតែធ្វើហើយដូច្នេះឃ្លានេះគឺមានន័យថាខាឈុកទ្រេវីសេងើវីហេមានន័យថាដើម្បីអនាម័យរបស់សត្វទាំងឡាយអាឈិនឆញ៉ុកគរឈុកសាឆងសូទូហេយ៉ាហាគូមានន័យថាត្រូវតែសម្អាតនៅត្រង់ឬក៏ក្រោលរបស់សត្វគឺទាំងព្រឹកទាំងល្ងាចឃ្លាបន្ទាប់សារយោអេសង្ទេតូឆាជូហាក់អ៊ីននឺហេយ៉ាហាំឌីដាសារយោមានន័យថាចំណីសត្វសង្ទេមានន័យថាស្ថានភាពឆាជូមានន័យថាតែងតែឬក៏ញឹកញាប់ហាក់អ៊ីនមានន័យថាត្រួតពិនិត្យដូច្នេះហាក់អ៊ីននឺហេយ៉ាហាំឌីដាត្រូវតែត្រួតពិនិត្យត្រូវតែត្រួតពិនិត្យឲ្យបានញឹកញាប់នៅស្ថានភាពនៃចំណីសត្វផងដែរតូហងខាឈុកទ្រីធូនយរមឺខងកងអាគេភូនេលស្វីតរុកឈុកសារឺឈីវណាគេយូជាណឹងកតូជុងយោហានីដាយើងបកឃ្លាមួយមួយតូហងប្រាថាផងដែរខាឈុកទឺមានន័យថាសត្វទាំងឡាយធូនយរឺមមានន័យថារដូវក្តៅដែរក្តៅធូនមកពីថបតាតម្រង់ឈរពីមុខនាមខុងកាំងហាគេមានន័យថាឲ្យមានសុខភាពល្អភូនីលស្វីតរុកដើម្បីអាចរស់នៅដូច្នេះដើម្បីអាចរស់នៅមានសុខភាពល្អឈុកសាមានន័យថាត្រង់ឬក៏ក្រោលស៊ីវណាគេមានន័យថាឲ្យត្រជាក់ស៊ីវណាដាមានន័យថាត្រជាក់ល្មមឬក៏ត្រជាក់រំភើយយូជាហានឹងកតមានន័យថាការថែរក្សាយូជាដាមានន័យថាថែរក្សាជុងយោហានីដាគឺសំខាន់ដូច្នេះតូហានខាឈុកទ្រីផងដែរគឺសត្វទាំងឡាយធូនយរមឺខុនកាងាគេភូនីលស្វីតរុកមានន័យថាដើម្បីអាចរស់នៅឲ្យមានសុខភាពល្អនៅរដូវក្តៅឈុកសារឺឈីវណាគេយូជានឹងកតូជុងយោហានីដាមានន័យថាការថែរក្សាឲ្យមានភាពត្រជាក់ល្មមនៅត្រង់ឬក៏ក្រោលគឺជាការសំខាន់ដូច្នេះនេះគឺជាការងារដែលត្រូវធ្វើនៅពេលដែលចិញ្ចឹមសត្វនៅរដូវក្តៅដូច្នេះយើងចូលទៅមើលសំណួររបស់គេសំណួរគេនិយាយថាឈុកសាំនងកាកាយរិមេហានិនអ៊ីរីអានិនកោសឺគូរីឈិបឈូមានន័យថាសូមជ្រើសរើសរបស់អ្វីដែលមិនត្រូវទៅនឹងការងារដែលធ្វើនៅរដូវក្តៅនៃការនៃកសិដ្ឋានចិញ្ចឹមសត្វឈុកសាំនងកាមានន័យថាកសិដ្ឋានចិញ្ចឹមសត្វយរិមេហានិនអ៊ីរការងារដែលធ្វើនៅរដូវក្តៅអានិនកតមានន័យថារបស់ឬក៏ការដែលមិនមែនគរុឈិភោសូមជ្រើសរើសដូច្នេះគេឲ្យជ្រើសរើសអ្វីដែលមិនមែនជាការងារដែលធ្វើនៅរដូវក្តៅនៃកសិដ្ឋានចិញ្ចឹមសត្វចម្លើយជ្រើសរើសទី1ឈុកសាឆងសូរឺឆាជូហានិងកតមានន័យថាការដែលតែងតែសម្អាតនៅក្រោលឬក៏ត្រង់ឈុកសាមានន័យថាត្រង់ឬក៏ក្រោលឆងសូរឺឆាជូហានិងកតការដែលតែងតែសម្អាតចំណាយទី2គឺខាជុកគេអ៊ីរុមឺហាក់អ៊ីនហានឹងកតមានន័យថាការត្រួតពិនិត្យនៅឈ្មោះរបស់សត្វខាជុកគេអ៊ីរុមមានន័យថាឈ្មោះរបស់សត្វហាក់អ៊ីនហានឹងកតមានន័យថាការត្រួតពិនិត្យចំណាយជ្រើសទី3ឈុកសារឺស៊ីវណាគេយូជីហានឹងកតមានន័យថាការថែរក្សាឲ្យមានភាពត្រជាក់នៅត្រង់ឬក៏ក្រោលឈុកសាមានន័យថាត្រង់ឬក៏ក្រោលស៊ីវណាគេមានន័យថាឲ្យត្រជាក់យូជាហានឹងកតមានន័យថាការថែរក្សាចំណោទជ្រើសទី4គឺមកគីសាំងធេរឺមេអ៊ីហាក់អ៊ីនហានឹងកតមានន័យថាការត្រួតពិនិត្យជារៀងរាល់ថ្ងៃនៅស្ថានភាពចំណីអាហារ
먹기ประทานจำนายอาหารสังเทมีในทางสถานภีมเมื่อจริงรอดง่ายหักอินหันดึงกอดมีในทางการตรูปินัดโดยฉะนั้นกิอาจจะเริ่มรบได้มันตรมตรายเท่านั้นการเงียดได้ทั่วเนื้อรถได้กระดาษโดยฉะนั้นจำไล่ได้คอปีอันดับบอสคือจำไล่ติดปี